នៅក្នុងវីដេអូមួយនេះខ្ញុំនឹងប្រាប់បងប្អូនថាហើយឲ្យបានជា Facebook សម្រាប់ឈិតបិទ AI <laughs> ហើយ Facebook នឹងមានផែនការឲ្យបានតបទៀតបន្ទាប់ពីបិទជាមួយនឹងមុខងារមួយនេះអញ្ចឹងសូមឲ្យខាត់ទៅយូ Let's get into the video មុខងារដែលបងប្អូនតែងតែឃើញនៅលើបណ្ដាញសង្គមជារឿយដែលយើងហៅថា instant article នៅក្នុងគ្នា ដែលវាគឺជាមុខងារសម្រាប់រកចំណូលពី Facebook តាមរយៈការសិសេរទៅលើអត្តបទហើយមុខងារមួយនេះគឺវាអាចជួយផ្ដោតចំណូលមួយបានមួយផ្នែកដល់បងប្អូនយើងដែលគាត់ទៅជាអ្នកសិសេរព័ត៌មាននឹងអត្តបទផងដែរហើយមុខងារមួយនេះបានផ្ដោតនៅក្នុងវិបត្តិនិងគុណសម្បត្តិជាឆរមិនតែងដល់នរអើយបន្តែអំពីហ្នឹងគឺវាដើរតន្តឹមលាយ៉ាងហ្នឹងណាយាអញ្ចឹងដោយសារតែការរកចំណូលតាមរយៈការសិសេរអត្តបទនេះហើយធ្វើឲ្យព័ត៌មានមួយចំនួនចាប់ដើមមានការរបៀបដូចខ្លាញ់បំលំការពុតហើយពីឆាន់គឺប៉ះពាល់ដល់ស មកគលមួយចំនួនផងដែរឥឡូវបងប្អូនយើងឃើញជាស្ដេចស្ដីនៅក្នុងប្រទេសកម្ពុជារបស់យើងណ៎បងប្អូនឲ្យនៅថ្ងៃនេះអឺ Dashboard របស់ Facebook បានបញ្ជាក់ឲ្យដឹងថា Instant Article will no longer be available starting mid April 2023បានលើកថាមុខងារ Instant Article នោះនឹងត្រូវបានបិទនៅខាងកណ្ដាលខែមីនានៅក្នុងឆ្នាំ2023ខាងមុខហ្នឹងហើយហើយមុខងារនេះបើគិតទៅមានអាយុកាលតាំងពីឆ្នាំ2015មក មកបញ្ចប់នៅក្នុងឆ្នាំ2023អឺវិជ្រនកុសមដែរវិអញបានថាវិចូលខ្ទង់ប្រហែលជា7ទៅ8ឆ្នាំមែនអននេះហើយ Facebook បានបន្តទៀតថាមុខងារមួយនេះនឹងត្រូវបានបត់ជាផ្លូវការនៅពាក់កណ្តាលខែមេសាក្នុងឆ្នាំ2023ហ្នឹងដូចខ្ញុំបានលើកមកមុនដល់អញ្ចឹងអញ្ចឹងសម្រាប់បងប្អូនដែលចាប់ពីពេលនេះតទៅណា អឺសម្រាប់ការចូលមើលទៅលើ insight ក៏ដូចជាការចូលមើលទៅលើ monetization របស់បងប្អូនដែលគាត់កំពុងតែធ្វើជាមួយនឹង instant article ដែលគេហៅថា IAA ហ្នឹងចាស់ចាស់ហ្នឹងគាត់អាចមើលបានត្រឹមតែថ្ងៃទី14ខែតុលាឆ្នាំ2022ហ្នឹងហើយនឹងត្រូវបានប្ដាច់ចោលហើយវារហូតដល់ជួងចាំចូលដល់ឆ្នាំ2023ពាក់កណ្ដាលខែមេសាហ្នឹងគេនឹងនឹងបិទចេញតែម្ដងអញ្ចឹងចងល់ឲ្យបងប្អូនចង់សួរ អរ하이វីដេអូខ្ញុំធ្វើវីដេអូនេះឡើងគឺខ្ញុំនឹងលើកចម្ងល់តេអត់តជាមួយនឹងហេតុអ្វីបានជា Facebook សម្រាប់ចិត្តបတ်ជាមួយនឹងមុខងារមួយនេះនៅថ្ងៃនេះបានដឹងថាមករយៈនេះ Facebook មានបញ្ហាច្រើនមែនទែនជាពិសេសការថ្្លាក់ទៅលិភហ៊ុនរបស់ខ្លួនខ្លាំងមែនតើអ្នកនរគ្នាហើយសម្រាប់ចិត្តបတ်ទីតាំងមួយកន្លែងហើយនឹងចាប់តាមធ្វើការ បន្តទៅលើមុខងារជាច្រើនពីមុនមករបស់ Facebook កន្លងមក online ដូចជាចាប់អានបកថយពី Facebook Gaming រឿងងាករេនេះពី Facebook Gaming ក៏នេះដែរហើយ Metaverse របស់ខ្លួនដែល plan ហ្នឹងក៏រៀង delay ដែរយេសអញ្ចឹងសម្រាប់ ឥឡូវនេះគឺជាការអណោនថ្មីមួយទៀតដែលអណោននៅលើ dashboard ផ្ទាល់តែម្ដងតែមិនប៉ុន្តែมันបានអណោនជាផ្លូវការត oe អ្នកព័ត៌មានគេសំភារគេនេះជាមិនចេញមកចុះតែគ្រាន់តែសន្ថាគាត់ប្រើដាក់នៅលើ dashboard រំបីបត់យកតែម្ដងអញ្ជ័យតែពីច្រន Facebook គាត់ធ្វើអីខ្ញុំមកនិយាយថាបើទោះបីខ្ញុំធ្វើការ Facebook ក៏ដោយខ្ញុំខ្ញុំជា fair ឲ្យខ្ញុំជួយប្រទេសផ្ទាល់គឺអពួកគាត់រៀបរៀង fan ជាមួយនឹងអ្នកប្រភពប្រហន្តិចដោយសារការសម្ដែងចិត្តរបស់គាត់គឺអត់មាន booking អត់មានអីទេគឺអ អឺជិះការសម្ដែងចិត្តតោះខ្លួនមកគាត់ៗចង់បတ်អីចឹងគាត់គាត់មកប្រាប់មុនហើយគាត់នឹងបတ်ជាតែម្ដងអត់ចាំបាច់ញ៉ៃច្រើនណាអឺហ្នឹងបើខ្ញុំកឡុំមកបတ်វាសពលាញខ្ញុំផ្លប់ធ្វើការជាមួយនឹងគាត់អឺកឡុំមកជាផាត់អឺចឹងណាអញ្ចឹងនៅពេលដែលមានមុខងារអីមួយនៅពេលដែលមានអីមួយគាត់គេអត់ចាញ់ញ៉ៃច្រើនគេត្រូវប្រាប់ឲ្យយើងរងចាំមកហើយយ៉ាតែគេអត់មានសੂលវិការសម្ដែងចិត្តរបស់យើងនឹង អ្ង្រៃមិនបោះយើងអញ្ចឹងនេះចិត្តខ្វល់ហើយអញ្ចឹងឥឡូវនេះគេសម្ញ្ញចិតបិទជាមួយនឹង AI មួយនេះហើយយ៉ាងណាប្រកាសជាឆ្ងល់ថាហេតុអីបានជា Facebook សម្ញ្ញចិតបិទជាមួយនឹង Instagram article នេះដោយសារតែការសម្ញ្ញចិតបិទជាមួយនឹងមួយនេះដោយសារតែពេលបច្ចុប្បន្នហ្នឹងគឺមានមនុស្សតិចមែនតើបានចូលប្រាប្រាស់ជាមួយនឹងមួយហ្នឹងបានឲ្យថាតិចជាង3%ដែលមាននៅលើពិភពលោកនៅក្នុងអ្នកនាងនេះដែលពួកគាត់ scroll Facebook feed ហ្នឹងពួកគាត់ ចុចទៅលើតំណលីងហ្នឹងនៅលើ Facebook Feed តែចឹងដែរបើទោះបីជាអត់បានដឹងថាអឺការបញ្ចេញទៅលើមុខងារនេះ Facebook គាត់ចង់ឲ្យអ្នកដែលគាត់មាន Website តែគាត់បាន post ជាមួយនឹង Facebook មាន Verify ឋានឋៃទី1ទី2គាត់ចង់ឲ្យអ្នកដែលចង់មើលអត្តវត្តរបស់គាត់ហ្នឹងវាដើរលឿនញឹកមិនប្រយោជន៍វាជាប្រភេទដែលវាចង់ជាមួយនឹង Facebook សម្រាប់ខនយើងចុចទៅ គឺវាលោតព័ត៌មានឲ្យយើងមើលភ្លាមភ្លាមតែវាចាំបាច់ចម្លាយពេល loading ចម្លាយចាំបាច់ទៅហៅ server ណាផ្សេងដើម្បីចុចមើលគឺវា download ឲ្យយើងមើលស្រាប់អ្នកនរនេះអញ្ចឹងបានជំកមួយមួយនេះគឺ Facebook គេចង់បញ្ចេញមកប៉ុន្តែជិតដល់នៅស្អបច្ចុប្បន្នគឺមុខនេះមួយនឹងអត់សូវពេញនិយមហើយអត់សូវមានអ្នកមើលច្រើនទេយ៉ាពាក្យច្រើនហើយព័ត៌មានគឺ spam ច្រើនចាប់ដើមមានការ spam ច្រើនអ អត់តើមានច្រើនទេអកគេសម្រាប់ចាត់បတ်ជាមួយនឹងមុខងារមួយនេះនេះទាំងអស់គ្នាអញ្ចឹងគេប្រាប់យើងឲ្យយើង loan ចាំបានថាមុខងារមួយហ្នឹងគឺមានម្នាក់ប្រើប្រាស់តិចអ្នកប្រើប្រាស់តិចមែនតើអញ្ចឹងបានគេចម្រេចចាត់បတ်មុខងារមួយនេះចោលប៉ុន្តែគេនឹងនៅតែបន្តដាក់ឲ្យប្រើប្រាស់សម្រាប់អ្នកដែលគាត់មានជាផតនៅជាមួយនឹង Facebook ឲ្យចាំទៅយេ អឺជា agreement ដូចមេហាមុនមុននៅ Facebook ចង់ឲ្យប្រើប្រាស់ជាមួយក្នុងមុខងារ instant contact ហ្នឹងសម្រាប់តែរបៀបដូចគេហាក់តព្វប៉ុណ្ណោះក្រុមហ៊ុនដែលគេមាន verify ក្រុមត្រូវជាមួយក្នុង Facebook គេមាន agreement ក្រុមត្រូវជាលក្ខណៈ partnership ហ្នឹងទៅបានគេឲ្យប្រើប្រាស់ចឹងតែដើម្បីជា real source ជា trusted source so. ស so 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 ាច់មួយដែរពណ៌មានមានប្រពោគច្បាស់លាស់ចឹងកុំឲ្យស្កេមពេញនឹងនេះដោយរងថ្ងៃចឹងទៅគាត់ថាមុខនេះនឹងឡើងពេញញោមចឹងក៏គេតក់ច្រើនទៅកុំឲ្យខាតម៉ងចំណូលគេច្រើនដែរចឹងចំណាយចំណាយគេបោះគេច្រើនចឹងទៅខ្ញុំមកនិយាយបន្ថែមនៅក្នុងវីដេអូមួយនេះខ្ញុំនឹងនិយាយពីបំរែបំរួលរបស់ Facebook នៅពេលអនាគតសម្រាប់អ្នកទាំងអស់នេះផងដែរនៅក្នុងឆ្នាំ2023នេះពេលខាងមុខនេះបងប្អូននឹងចាប់ดำឃើញពីការប្រែប្រួលរបស់ Facebook ខ្លាំងមែនទែនអ្នកនរទាំងអស់គ្នាអាចនិយាយបន្ថែមយើងរៀង អើ set នៅពេលដែលយើងលើតា Facebook បុត instant article ណប៉ុន្តែខ្ញុំគាត់ថា Facebook នឹងមាន feature អីថ្មីមើលដើម្បីចំណុះ surprise ដល់អ្នកនពីព្រោះថា Facebook ក្នុងប្រឹងខ្លាំងក្នុងឆ្នាំ2023ដាក់ជិតចុងក្រោយរបស់គាត់ប្រសិនយកគាត់មិនអាចប្រឹងនៅក្នុងពេលនឹងបានទីគឺគាត់មិនអាចងើបមកឡើងមកវិញដែរពីព្រោះខ្ញុំគាត់ថា menu នៅពេលណាដោនគាត់នឹងមានអីដើម្បី surprise ឡើងវិញនេះសម្រាប់ខ្ញុំដែលខ្ញុំបានតាមបានពីបម្លែងរបស់ Facebook ចឹងណាយា អញ្ចឹងខ្ញុំមកនិយាយបានថាអ្នកនរនឹងឃើញពីការប្រែប្រួលរបស់ Facebook នៅក្នុងឆ្នាំ2023ខ្លាំងហើយតាមឲ្យជាប់អ្នកនរអ្ហ៎នេះគឺសឹកជាឱកាសអ្នកដែលគាត់ប្រើប្រាស់ដូចគ្នាអញ្ចឹងនៅក្នុងឆ្នាំ2023នេះ Facebook នឹងដាក់គោលដៅជាច្រើនអ្នកនរជាពិសេសប្ដែកទៅលើ content ប្រភេទ video ជាធំហ្មងអាហ្នឹងគឺគោលដៅធំរបស់ Facebook ហ្មងដែលពួកគាត់ចង់បណ្ដឹងបញ្ចេញជាមួយនឹង YouTube ជាមួយនឹង TikTok អីចឹងទៅតាមរយៈការបង្កើតទៅលើ video ខ្លីៗដែលលក្ខណៈមុខងារ real yeah ដែលពីមុន TikTok ចាញ់វីដេអូខ្លីៗហ្នឹងបន្ទាប់មកបាន Facebook ចាប់ដល់ចាញ់ Reel YouTube ចាញ់ YouTube Short ដែរពីព្រោះថាប្រភេទវីដេអូទាំងហ្នឹងគឺវាតាក់ទាញ audience ខ្លាំងមែនតើអ្នកទាំងអស់គ្នាដោយសារតែប្រភេទវីដេអូខ្លីៗគឺវាតាក់ទាញ audience ខ្លាំងជាងវីដេអូវែងទៀតដូចធ្លាប់ឃើញត្រាប់អញ្ចឹងខ្ញុំគេដល់ Facebook នឹងចាប់ដល់បែបមួយចាញ់មួយ TikTok តាមរយៈការប្រកាសទៅលើ វីដេអូខ្ល្លៃៗដែលរបមកងាររៀលហ្នឹងហើយ Facebook នៅបន្ថែមការចាយលុយទៅលើមកងារទាំងអស់នេះខ្លាំងមែនទែនដែលបង្ខំឲ្យអ្នកលេងបណ្ដាញសង្គមទាំងហ្នឹងផលិតវីដេអូឲ្យបានកាន់ច្រើនដើម្បីស្វែងរកទស្សនាបានកាន់ច្រើនមកទោះបីជាបច្ចុប្បន្ន Facebook កំពុងតែធ្លាក់ចំណូលខ្លាំងក៏ប៉ុន្តែមិនមែនអ្នកនឯងនពួកនេះតែគេនឹងធៀមស្បៀងទុកហើយអ្វីដែលខ្ញុំឃើញចាស់ស្ដាយគឺ Facebook កំពុងតែធ្វើការ អើបើកចាក់លបងជាមួយមុខងាររៀលដើម្បីដាក់ប្រើប្រាស់ឲ្យបានច្រើនទៅលើបណ្ដា website ផ្សេងៗតាមអាចធ្វើទៅបានបន្ទាប់ពីមុខងារមួយនោះបានតេស្តនៅលើសាករដ្ឋអមេរិកបានជោគជ័យមែនតើហើយកម្ពុជាយើងក៏ចាប់ដ้ามដាក់បានដាក់ប្រព្រឹត្តបណ្ដាបណ្ដាគ្រាន់ថាយកតន់អាចចរចំណូលបានលើអីទាំងអស់អ្នកនរគ្នាហើយមុខងារដែលរកចំណូលពីផេកតើតន់ជាមួយនឹងការផុស video ណា app right ដែលគេនិយាយថាជា app right មុខងារមួយនោះក៏ចាប់ដ้ามដាក់ឲ្យប្រព្រឹត្តនឹងក្រមខ្មែរបណ្ដាបណ្ដាដែរខ្ញុំឃើញផេកបងប្អូន អរបានបដាបដាហើយឲ្យដូចជាពុជជួរនេះអីហ្នឹងគាត់បើកបានដល់មួយឆ្នាំមុននេះដល់ខ្ញុំនេះហ្នឹងបើកតាមបានក្នុង3មុនអញ្ចឹងខ្ញុំខ្ញុំនៅតែចម្រុញច្បាស់ចិត្តអ្នកទាំងអស់គ្នាអឺ Yes យកចាំបាច់ទៅរ៉ោអេដមីនខែលទេណារីខ្ញុំប្រាប់ឲ្យអេដមីនរបស់យើងទៅសំខាន់លោកខាធ្វើ content របស់យើងវានេះគេអាចនឹងអបរយយើងតែបន្តែគ្រាន់តែមុខងៀមស្រក្រថាសម្រាប់នៅក្នុង list របស់ Facebook អត់ដល់បច្ចោប្រទេសខ្មែរយើងដែរអាចរកជាមួយនឹង មកវិញមិននៅបានតែខ្ញុំគិតថាអាចនឹងឆាប់ឆាប់នឹងថ្ងៃពីព្រោះប្រទេសខ្មែររបស់យើងក៏ជាកូនដៃរបស់គេដែរដោយសារតែនៅក្នុងកម្ពុជារបស់យើងប្រើប្រាស់ Facebook ក៏ច្រើនគួរសមដែរខ្ញុំគិតគេមិនទំនងមិនថាគេអាចនឹងកំពុងតែពិភាក្សាជាមួយនឹងທາງថ្នាក់លើខាងរដ្ឋាភិបាលរបស់យើងដែរចឹងពីព្រោះមុននឹងធ្វើមកវាទាំងនោះគឺថៃឆ្លងកាត់ថ្នាក់លើជាមុនសិនយះមិនមែនចេះបើកបើកឲ្យប្រើបានទេណាយះ អាយថ្មីថ្មីនេះក៏មានការតេស្តລະប្រព័ន្ធមួយទៀតពីមុខងារ professional mode នេះបាទឃើញថាមុខងារ professional mode អឺកិណ័យដែលយើងធំ model ហ្នឹងគឺយើងអាច turn on វាបានបន្ទាប់មកគេលើកឃើញយើងដូចជា digital creator មួយរូបចឹងដែលយើងអាចដូរក៏ដូចជាមានតិការបានយើងអាចបង្ហាញ profile របស់យើងទៅកាន់អ្នកដែលគាត់ចាំបានយើងបានលរៀបដូចយើងជា public figure មួយអីចឹងណាអ្នកនរអញ្ចឹងមុខងារមិនដល់ណាពេលដែលយើងបើកទៅកិណ័យរបស់យើងនឹងអាចរកចំណូលបានដោយទៅនឹងផ្នែកដែរລະរបៀបដូចគេអាចឲ្យ star មកយើងបានគេអាចមើលវីដេអូយើងទៅមាន ad មានអីចឹងទៅឬមួយក៏យើងបានបណ្ណិសរៀលអីចឹងទៅប៉ុន្តែមុខងារហ្នឹងគឺអាចបើកនៅខ្មែរយើងបានមិនប៉ុន្តែវាមាន២ចំណុចចំណុចទី1 គឺកណៃមួយចំនួនមិនតាន់ទទួលបានទេតែថ្ងៃហ្នឹងមសិលមិញគឺគេចាប់ដាំមី ਨੇ បគណៃបឋានវាដោយសារតែខ្ញុំឃើញកណៃរបស់ខ្ញុំពីមកអត់តាន់មានខ្ញុំតមានឥឡូវដែរហើយបងប្អូនផ្សេងទៀតមួយចំនួនក៏នេះដែរប៉ុន្តែនៅតែមានបងប្អូនខ្លះមួយចំនួនភាកតិចអត់តាន់បានហើយលវិថាត្បងគេបើកធមឡូអ៊ីចឹងទៅលេខនេះមីឌីមទៅអាចនឹងលើកក្រោយគេបើកទាំងអស់ព្រមទាំងអស់ហើយអញ្ចឹងដែរយាប៉ុន្តែមួយចំណុចទៀតគឺមុខងារដែររកលុយសម្រាប់កណៃ អត់សម្រាប់គណនីដែលគាត់ប្រភេទ account ដែលគាត់មាន professional mode ហ្នឹងគាត់អត់ទាន់អាចចរចំណូលបានលុះថាអត់ទាន់ស្ថិតនៅក្នុង list ប្រទេសដែលគេអាចចរចំណូលបានមានដូចឆៃដូចវៀតណាមប៉ុន្តែខ្មែរយើងអត់ទាន់រកបាននៅក្នុងពួកនេះអញ្ចឹងនេះគឺជាការតេស្តល្បងនេះហើយមួយទៀតគឺការបន្ថែមទៅ wallet digital ដែល wallet digital នេះគឺអ្នកនរអាចធ្វើការភ្ជាប់ជាមួយនឹង wallet ប្រភេទកម្មបកាច់វិជាអញ្ចឹងណាដែលអត់មានដូច NFT មានដូចកមានដូច token នេះអាចខនិច ដើម្បីបង្ហាញទៅលើ account របស់អ្នកនរអននេះបានប៉ុន្តែបងនេះអ្នកព្រឺប្រះធម្មតាអត់ចាំអាចរបុលក៏បានហើយខ្ញុំនឹងធ្វើវីដេអូបាច់ដ лай កនៅពីខាងក្រោយទៀតនិយាយទៅមុខងារពិសេសច្រើនដែរ Facebook កំពុងតែតេសគឺពាក់ព័ន្ធជាមួយនឹងវីដេអូសឹងតែ99%អាចញោមអាចមិនថានៅក្នុងឆ្នាំក្រោយនេះ Facebook នឹងធ្វើការផ្ដោតខ្លាំងទៅលើប្រភេទមីតីកាតនៅក្នុងការផលិតវីដេអូជាខ្លាំងអញ្ចឹងអ្នកដែលគាត់កំពុងតែផលិតវីដេអូជាមួយនឹង Facebook គាត់អាចនឹងទទួលបាន benefit ជាច្រើននៅក្នុងឆ្នាំក្រោយនេះតែខ្ញុំមិនដឹងថា អើតាប្រទេសកម្ពុជាបងយើងនឹងអាចមានករកស្ថិតនៅក្នុងការរកចំណូលបានជាផ្លូវការពី Facebook បាត់ទេចំឡើយនេះគឺខ្ញុំក៏អត់ទាន់ដឹងដែរនិយាយមានរឿងចាំមើជាស្ដိုင်းទាំងអស់នេះឲ្យខ្ញុំសង្ឃឹមថាថ្នាក់ដឹកនាំគាត់នឹងជួយស្រាវដល់បញ្ហាទាំងអស់នេះផងដែរដោយសារតែខ្ញុំឃើញជាស្ដိုင်းអើក្រុម on Facebook គឺមានផ្នែកដែរយើពួកមេតាដែលគាត់ចាប់ដダウンធ្វើការផ្សព្វផ្សាយតិចតាន់ជំនួសនឹងអេតមើលឲ្យប៉ុន្តែនេះគឺខាង marketing campaign ហ្នឹងអើខាងចំណាយផ្សេងខាងចំណូលផ្សេងទៀតអញ្ចឹងតិចតាន់ជំនួសនឹង ខាងអ្នកលេងគាត់ទទួលបានចំនួនហ្នឹងក៏យើងមានរងចាំទៀតដែរសង្ឃឹមទស្សនិកជនទាំងអស់សម្រាប់ការទស្សនាវីដេអូមួយនេះអឺអ្នកនរអាចគ្រូការខ្លាជិះ support ទៅវិញបានចំណាយត្រឹមតែ1.99ដុល្លារទេដើម្បីទទួលបានវីដេអូពិសេសវីដេអូ exclusive ដែលខ្ញុំធ្វើសម្រាប់ supporter នឹងចូលដល់ក្នុងក្របផងដែរហើយ like share subscribe វីដេអូខ្ញុំដើម្បីទទួលបានវីដេអូថ្មីថ្មីបាយបាយ